ើចង់យល់ចិត្តបងមិនក៏មិនចូលមកក្នុងបេះដូងរបស់បងឲ្យយល់ច្បាស់តែម្ដងទៅខ្ជិលណាស់ឆ្ងាយបងខ្ជិលគួរតន់ដឹងអីផងនៅចិត្តបងឯងប៉ុណ្ណឹងហីមានអារម្មណ៍ថាថប់ដង្ហើមសឹងស្លាប់ឯនឹងទម្រាំតាទម្រាំតាអីខ្ញុំនិយាយបងក៏ដូចគ្នាខ្ជិលនិយាយជាមួយមនុស្សដែលកុហកដែរវាធ្វើឲ្យខាតពេលអ្នកប្រមាណ